យពុំបន្ទោប្រយោជន៍យូរអង្គវែងឆ្នាំសំរាញ់ពុញ្ញកម្មដល់សពសត្វទាំងភពត្រីហេតុនងអីលើនេះយើងខ្ញុំនឹងសាទរត្រៃបបិទ្ធព្រះគុណថ្លៃនឹងមុនប្រងទេសនាអនុគ្រោះពុទ្ធបរិស័ទដែលជាប់ខាត់ដោយមោហាឲ្យកើតមានបញ្ញាប្រាកដនេះទីនឹងហងសូមអនុមោទនីសាធុអនុមោទនីសាធុអនុមោទនីមានម៉ៃតែមួយ เทศ សូមយកទៅមក ไม่ใส่เทศ เทศประเทศนี่มันมีว่าเดี๋ยวนี้เราเป็นยัง มีแต่มันมือมือ សូមអ จับ នុមោទនា I am doing good and how about you? អត់ទេដាក់ក្រាន់ប្រាន់ផង ចេះមួយម៉ាត់នឹងមើលហ្នឹងហើយសូមអនុមោទនា ទេបានទេដាក់ដាក់ច្រើនច្រើនដាក់បំច្រើន អ្នកមកថោរតនតយស័ក្តិ អនេះ ទូលព្រះបង្គំខ្ញុំប្រកបដល់ម្ចាស់សូមលំអត់លំអោនកាយគោរពក្រាបសំពះនៃបត្រៃរតន៍គឺមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាការក្រែងដល់ពុះពោះអំពីទូលព្រះបង្គំខ្ញុំប្រកបដល់ម្ចាស់ខ្ញុំណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះលោកគ្រូជាម្ចាស់តយលោកគ្រូជាម្ចាស់ជ្រះណាស់ប្អូនស្អាតហើយលោកគ្រូជាម្ចាស់នៅដែលនិមន្តមកពីខាងកំពង់ចាមដល់ទាំងអស់ដូចគ្នាចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាផងដែរញាតិញោមណាស់នឹងអូយថ្ងៃនេះគឺកម្មវិធីបន់តេខិណានុបទានគម្រប់ខួបប្រហែលខែប្រហែលថ្ងៃខ្ញុំ 3ថ្ងៃ 3ថ្ងៃគម្រប់មួយអាទិត្យមួយជាប្រកិច្ច ជាថ្ងៃសុក្រ អូមកជាថ្ងៃសប្តាហ៍អានេះគេថាឆ្លងនឹងស្ដាយអត់ចេះអង់គ្លេសខ្ញុំបើបានរៀនតិចចេះអង់គ្លេសបើប្រអត់ចេះចាំឲ្យអង្គសម្អាតដល់ចេះលោកទេហ្នឹងណានឹងប៉ុន្តែស្ដាប់ដោយដាក់សម្រាប់យកចិត្តទុកដាក់ណានឹងថ្ងៃនេះបានឱកាសនៃការអនុគ្រោះពីព្រះអង្គគ្រូដែលជាប្រធមប្រធាននៅក្នុងវត្តរបស់យើងនេះបានផ្ដល់ឱកាសឲ្យខ្ញុំបកូណានឹងបានលើកអំពីសារៈធម៌ខ្លះខ្លះសម្ដែងប្រកេនចែកជូនទៅដល់ញាតិញោមជាពុទ្ធបរិស័ទដែលលោកមានប្រសានុសទ្ធាជ្រះថ្លាចូលរួមនៅក្នុងកម្មវិធីបុណ្យដល់រំលែកនៃសេចក្តីទុក្ខណាថាបុណ្យរំលែកនៃសេចក្តីទុក្ខនឹងព្រោះថាហេតុដែលមានអ្នកស្លាប់ចឹងទៅទំនៀមទម្លាប់នៅក្នុងពុទ្ធសាសនាតែងតែប្រារព្ធធ្វើកម្មវិធីបុណ្យតក្កណានុបទាននឹងប៉ុន្តែស្រុកនេះយើងមិនដឹងថាតក្កណានុបទានយ៉ាងណាយ៉ាងណាយើងបានឱកាសក្នុងការចូលរួមចឹងទៅគឺមានយោមម្ចាស់ដែលគាត់បានអនុគ្រោះក៏ពយល់នៅធម៌ ណាផ្សេងផ្សេងចឹងទៅញាតិញោមមករៀបចំហើយនោះចង់វិញជូនដល់ពេលចេះវិលមកណានៅមុខនៅក្រោយឆ្លេងឆ្លាយទៅហ្នឹងហើយហ្នឹងហើយញាតិញោមគឺនៅក្នុងថ្ងៃនេះគឺចង់លើកពីសារៈធម៌មួយមួយទៅគេលោកថាវាឧបមាថាសម្ដែងធម៌ទេសនានោះគឺមិនឧទ្ទិសឲ្យអ្នកស្លាប់ទេញាតិញោមណាណាឧទ្ទិសយើងសម្ដែងធម៌ទេសនានោះឲ្យអ្នកនៅរស់នឹងយល់នឹងយល់ពីការដែលសេចក្តីស្លាប់នឹងមួយមួយកុំឲ្យអឈ្មោះអ្នកស្លាប់យកមកណាសុភ័ណ្ឌជានឹងនឹងនឹងអរគុណញាតិញោមណានឹងហើយបានការចូលរួមសម្ដែងនេះគឺចែករំលែកនៃសេចក្តីទុក្ខពីព្រោះថាជីវិតរបស់យើងម្នាក់ម្នាក់នេះកើតមកមិនថានៅស្រុកណាស្រុកណាទេសិតសឹងតែមានសេចក្តីទុក្ខដូចគ្នាមែនទេញាតិញោមថាឥឡូវមកជីវិតរបស់យើងនឹងសួរថារកកន្លែងណាមួយសប្បាយឲ្យឃើញបាននេះញាតិញោមរកឃើញនៅណាមកដល់ស្រុកអាមេរិកនេះថាបច្ចេកវិទ្យាទំនើបប៉ុន្តែមានកន្លែងណាមួយដែលញោមសប្បាយហើយភ្លេចនៅទុក្ខទាំងអស់នឹងបានទេរកអត់ទាន់ឃើញទេអានេះចំណុចទី1ណាដោយហេតុដែលព្រះសម្មាសម្ពុទ្ធព្រះអង្គចេញបួសដោយហេតុដែលព្រះសម្មាសម្ពុទ្ធព្រះអង្គចេញបួសដោយព្រះអង្គឃើញណាទេវទូតទាំង4មានមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់នឹងឯងហើយនឹងឃើញនៅសាវកភេទជាអ្នកបួសនេះឯងដើម្បីរួចចាក់ទុកបានដែលព្រះអង្គចេញពីព្រះបរមរាជវាំងទៅញាតិញោមគ្មានពីណាដែលសុខជូនព្រះអង្គទេណាទោះទេថាព្រះសម្មាសម្ពុទ្ធបើសិនជាកាលណានៅគ្រប់គ្រងព្រះនគរនឹងក្លាយទៅជាស្ដេចចក្រណាស្ដេចចក្រនឹងយើងប្រៀបធៀបថាដូចដូណាល់ត្រាំអញ្ចឹងញាតិញោមគ្រប់គ្រងប្រទេសមួយដ៏ធំនឹងបើសិនជាមិនចេញបួសហើយបើសិនជាកាលណាព្រះអង្គចេញបួសនឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធអញ្ចឹងដល់ពេលនឹងឯងប្របីដារបស់ព្រះអង្គពិចារណាឃើញអញ្ចឹងញាតិញោមថានៅពេលដែលរដូវក្តៅប្របីដារបស់ព្រះអង្គឪពុករបស់ព្រះអង្គនឹងឲ្យធ្វើប្រាសាទត្រជាក់មួយដល់ប្រាសាទត្រជាក់ខែត្រជាក់នឹងធ្វើប្រាសាទនឹងក្តៅប្រាសាទទាំង4នេះនំហ្នឹងនឹងឲ្យព្រះអង្គសប្បាយជាមួយនឹងគ្រប់បែបយ៉ាងទាំងអស់នៅក្នុងកម្មគុណនឹងប៉ុន្តែនៅតែព្រះអង្គរកផ្លូវចេញឃើញហើយព្រះអង្គនិមិត្តទៅឃើញនេះតែព្រះអង្គចេញក្រៅព្រះនគរទៅឃើញទេវទូត4ណាទេវទូត4មនុស្សឈឺជារទេះទៅសួរថាព្រះអង្គសូម្បីតែមនុស្សឈឺក៏ដែរឃើញដែរញាតិញោមអញ្ចឹងណាណាមនុស្សឈឺមនុស្សកាប់មនុស្សឈឺចរិយាទៅដើរយ៉ាងម៉េចណាមនុស្សឈឺមនុស្សស្លាប់ណាឃើញទៅពិចារណាថាតើអាត្មាអញនេះស្លាប់ដើរឬក៏អស់ដែលឆានមាថាសំបីតែព្រះអង្គក៏ស្លាប់ញាតិរបស់ព្រះអង្គនោះក៏ស្លាប់ដូចដូចគ្នានឹងដែរយើងបានព្រះអង្គពិចារណាឃើញចុងក្រោយនោះគឺភេទជាអ្នកបួសនឹងឯងដែលរត់នៅសេចក្តីទុក្ខបានណាដែលចាក់ចេញនៅរត់នៅសេចក្តីទុក្ខថានេះក៏ម៉ាស់នោះគឺរួចផាត់នៅសេចក្តីទុក្ខបាននឹងឯងភេទជាអ្នកបួសឲ្យសម្រេចនៅសេចក្តីកនឹងអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងថាយើងទាំងអស់គ្នានឹងណាបងសម្ដែងថាឧបាទានខណ្ឌ5នឹងឯងវាប្រើយើងនឹងឲ្យរវល់បងឧបមាថាកាមឆន្ទៈកាមឆន្ទៈនឹងព្រះអង្គឧបមាថាជាម្ចាស់បំណុលយើងរាល់ថ្ងៃនឹងសងតកាគេនឹងចង្ការសងអត់រួចផងមែនទេញាតិញោមថាបើព្រះអង្គលោកប្រៀបធៀបថាយើងរាល់ថ្ងៃនេះកំពុងតែបរិភោគអាហាររបស់សត្រូវនៅពេលសត្រូវនឹងព្រះអង្គឧបមាថាគឺជាខណ្ឌ5រូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងកំពុងតែប្រើយើងនឹងឲ្យរវល់មួយថ្ងៃមួយថ្ងៃនឹងមែនទេរវល់ទេប្រឹងប្រែងដើម្បីបំពេញនៅខណ្ឌ5ព្រះអង្គថាជាកិលេសរបស់ខណ្ឌ5នឹងប្រើឲ្យរវល់ណាមានផ្ទះមួយហើយចង់មានផ្ទះមួយទៀតហើយសួរថាហត់ណាខ្ញុំកណានឹងហត់ណាលោកចាស់យកពេលតនេបានទេដើម្បីបំពេញនៅអីបំពេញនៅខណ្ឌ5នឹងឯងទៀតព្រោះមានរូបព្រោះមានវេទនាមានសញ្ញាមានសង្ខារនឹងឯងនឹងហើយខណ្ឌ5នោះប្រើយើងឲ្យរវល់បើព្រះអង្គប្រាប្រកាសសម្ដែងកាមឆន្ទៈនឹងលោកឧបមាថាគឺជាម្ចាស់បំណុលព្រះអង្គថាតណ្ហានឹងគឺជាចង្វាយងាយប្រើយើង អត់មេត្តាមែនទេញាតិញោមថាតណ្ហាហ្នឹងគឺជាចវាយនេះប្រើយើងមួយថ្ងៃមួយថ្ងៃតាមរវល់រវល់រវល់រហូតភ្លេចងាប់ហ្នឹងមែនទេញាតិញោមមានដែរគិតទេជាប់ការងារប្រហើយការងារសិនណាចង់កោមានដែរមែនទេញោមថារវល់យើងហងថ្ងៃរវល់ចង់បានមុខមាត់ចង់បានកិត្តិយសនឹងរហូតដល់ភ្លេចងាប់ក៏មានដែរមែនទេញោមឈឺក៏មិនក៏ប្រឹងដែរតែដើម្បីអីបំរើនៅតណ្ហាអញ្ចឹងបានព្រះអង្គលោកប្រកាសសម្ដែងថាតណ្ហានឹងគឺជាចវាយងាយអត់មេត្តាប្រើយើងគ្រប់ពេលមែនទេញោមណាប្រើយើងរវល់មកញាតិញោមមែនទេណាបងផ្ទះដាច់ខ្លួនឯងមួយចង់បានឲ្យកូនមួយទៀតចឹងទៅអូយតែទៅហត់អីហត់ដើម្បីបំពេញអីតម្រូវការអញ្ចឹងបានបងថាយើងរាល់ថ្ងៃនេះកំពុងតែបរិភោគនៅពេលដែលសត្រូវនឹងចាប់យើងបានអានឹងរៀងជ្រៅតិចយើងមិនបានពីធំនេះថាសត្រូវនឹងចាប់យើងបានហើយគេដាក់អាហារឲ្យយើងបរិភោគនឹងតើសួរថាចាំបាច់យើងត្រូវបរិភោគចំណីអាហារនោះទេចាំបាច់ត្រូវតែបរិភោគដើម្បីរត់ចេញអំពីសត្រូវហ្នឹងសត្រូវនោះមានអីឧបាទានខណ្ឌ5នឹងឯងដើម្បីរើឲ្យរួចនឹងបរិភោគដើម្បីប្រព្រឹត្តនៅព្រហ្មចរិយធម៌នៅប្រព្រឹត្តនៅព្រហ្មចរិយធម៌ធម៌គឺសេចក្តីល្អរួចចាក់ទុកអញ្ចឹងបានជាព្រះសភិក្ខុសង្ឃដែលទូលសួររាល់ថ្ងៃទៅវល់នេះលោកតារវល់នោះថាភិក្ខុសង្ឃលោកដើរបានបាតទៅនៅក្នុងពន្ធនាគារសោតព្រះអង្គលោកប្រកាសសម្ដែងថាភិក្ខុលោកដើរបានបាតចឹងទៅឃើញពួកចៅញាតិញោមឲ្យព្រះជានឹងចាប់ចៅបានទៅចងដាក់ខ្នោះហើយធ្វើទរណកម្មធ្វើបាបវាយដំចឹងភិក្ខុនិមន្តដើរបានបាតទៅឃើញចឹងទៅបើភិក្ខុទាំងអស់ថាតើមានចំណងណាដែលមមជាងចំណងទាំងអស់ហ្នឹងឯងខ្នោះដៃគុកច្រវាក់តើមានចំណងណាដែលមមជាងចំណងហ្នឹងទៀតទេញាតិញោមមានទេមានចំណងណាដែលមមជាងខ្នោះដែលមមជាងច្រវាក់ដែលមមជាងគុកទេមានទេញាតិញោមមានចំណងជាប់ខ្លាំងទេមានចំណងអីគឺកូនចៅនឹងឯងរើអត់រួចទេមែនទេខ្ញុំរវល់ឡាហ្នឹងហើយជួនកាលនៅស្រុកអាមេរិកហ្នឹងក៏ជាប់ចៅដូចគ្នាដែរណែចំណងហ្នឹងនឹងជាប់ថាចំណងពន្ធនាគារចំណងអីក៏មិនស្មានចំណងប្រពន្ធបុត្រភរិយានោះក៏រើបំរាស់ចេញអត់រួចទេណាសម្រាប់ចិត្តតែចង់សមាធិសិលចង់មកវត្តជាប់ចៅណាមិនទាន់ដោះស្រាយរួចជាមួយចៅនឹងអញ្ចឹងក៏តែយើងឆ្លៀតទៅញាតិញោមថាបរិភោគអាហារដើម្បីមានកម្លាំងមានកម្លាំងឲ្យប្រព្រឹត្តព្រហ្មចរិយធម៌ប្រព្រឹត្តនៅសេចក្តីល្អញាតិញោមយល់ចំណែកឆ្នាំតែលេបកុំឲ្យគេលេះនឹងវិរិយឡើងវាមានទៀនវាមានសិលវាមានសមថកម្មដ្ឋាននឹងឯងមិនសមាធិសិលហើយហើយអានឹងពេលដែលខំហ្នឹងថាលេបកុំឲ្យគេលេះវារើឡើងហ្នឹងថាដល់ពេលដែលខំនឹកក្នុងចិត្តថាអូមិញឯងធ្វើបន់អស់លុយច្រើនណាស់ឯងកុំខឹងណាអធិស្ឋានឲ្យគេទៅអានោះគឺឆ្នាំហ្នឹងលេបកុំឲ្យគេលេះហ្នឹងវារើឡើងព្រោះដល់គេលេះដល់វារើហ្នឹងចាប់ដើមខំហ្នឹងមែនទេណាព្រះអង្គលោកប្រកាសសម្ដែងទោសៈលោភៈមោហៈហ្នឹងជាចោលចាំស្ទាក់យកសេចក្តីសុខរបស់យើងមួយថ្ងៃ24ម៉ោងអញ្ចឹងទានសិលសមថកម្មដ្ឋានហ្នឹងឯងគឺជាឆ្នាំលេបកុំឲ្យទោសៈមោហៈហ្នឹងវាកើតឡើងសូមអនុមោទនានឹងស្ដាប់ចេតបានហ្នឹងមិនដឹងថាមិនគាត់ចេះអង់គ្លេសដែរនឹងអរគុណដែរយើងមកណាអរគុណលោកគ្រូគ្រប់ព្រះអង្គហើយខ្វះខាតយ៉ាងណាយ៉ាងណាសូមខន្តីភ័យទោសហើយលោកវាមានការលឹះលប់ខ្វះខាតអីយ៉ាងណាយ៉ាងណាហើយប្រគិនពរព្រះអង្គគ្រូក៏សូមឧទ្ទិសកុសលផលបុណ្យដល់បុព្វការីជន ញោមដែលបានធ្វើមរណកាលទៅលោកខាងមុខទាំងអស់ជាលោកការទីទៀតយ៉ាងណាយ៉ាងណាសូមបុណ្យកុសលដែលកូនចៅបានប្រពធ្វើនៅក្នុងឱកាសវិញនេះឧទ្ទិសកុសលផលបុណ្យទាំងអស់នោះការទីវិសំគួរម្យ៉ាងវិញទៀតក៏សូមឲ្យទោសបរមីនៅក្នុងវត្តយើងនេះតាមជួយបីបាច់ថែមសាញោមទាំងអស់គ្នាញោមណាឲ្យបានអាយុ100ទាំងអស់គ្នាសូមអនុមោទនា។